សូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានគ្រប់ជាចំណុចដើមផ្សេងៗតាមបណ្ដាសង្គម ដើម្បីឲ្យជ្រាបកាន់តែច្បាស់អំពីរឿងរ៉ាវតាក់ទងទៅនឹងអត្តបទព័ត៌មាននេះលោកថូមីដែលជាស្វាមីរបស់អ្នកនាងស៊ូវីសាតើមានអត្តន័យយ៉ាងណាខ្លះសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្តបទឆាណែលខ្ញុំតែមុននឹងឈានចូលដល់ព័ត៌មានមួយនេះកាន់តែលម្អិតសូមប្រិយមិត្តជួយចុចសាប់ស្ក្រាប់និងឡាយឲ្យឆាណែលខ្ញុំម្នាក់មួយផងចា៎ ក្រោយពីលោកថូមីនិងតារាចម្រៀងគឺអ្នកនាងស៊ូវីសាបានសម្រេចចិត្តរៀបការជាមួយគ្នារួចមកអ្នកទាំងពីរតែងតែបង្ហាញពីសុភមង្គលក្នុងគ្រួសារយ៉ាងមានក្តីសុខជាពិសេសបច្ចុប្បន្ននេះអ្នកនាងស៊ូវីសាក៏កំពុងតែពោះពោះកូនស្រីដំបូងរបស់ខ្លួនដែលបានប្រាំខែដែរមកហើយយ៉ាងណាមិញបន្ទាប់ពីបានដឹងឮថា ភរិយាខ្លួនមានផ្ទៃពោះរួចមកលោកថូមីកាន់តែយកចិត្តទុកដាក់ថ្នាក់ថ្នមមើលថែនិងកាន់តែបង្ហាញពីក្តីស្រឡាញ់ចំពោះភរិយាកាន់តែខ្លាំងឡើងៗពីមួយថ្ងៃទៅមួយថ្ងៃមិនតែប៉ុណ្ណោះស្វាមីភរិយាមួយគូនេះតែងតែធ្វើឲ្យអ្នកគ្រប់គ្រងច្រណែននិងរូបភាពស្វីតស្វីតប្រចាំថ្ងៃថែមទៀតផងជាក់ស្ដែងប៉ុន្មានម៉ោងមុននេះ លោកថូមីបានបង្ហាញពីវីដេអូពីសកម្មភាពម៉ាស្សាច្របាច់ដៃជើងសម្រាប់ប្រពន្ធខណៈដែលអ្នកនាងស៊ូវីសាកំពុងតែពពោះកូនស្រីដំបូងបាន 5 ខែមកហើយនេះដោយវីដេអូមួយនេះភរិយារបស់លោកជាអ្នកលួចថតឲ្យផ្ទាល់ផងដែរហើយទង្វើល្អបែបនេះហើយទើបធ្វើឲ្យ friend ជាច្រើនអ្នក ຕົບຫມອດມັນສະສາມັນບານເດແລະລູກຕາຍຕາຍຈໍານາຍເປລວິລີສໍາລັບພະລິຍາຂອງລູກນັ້ນຖືເລື່ອງລໍລໍໂຕກັນພະລິຍາຄົນຈະເນງດັ່ງໃບອຈຽບກັນຕາຈະບາສົມປະຈິມັດຕາມດານຕົສນານໃນກໍາລອງຮູບພຽບແລະລູກບານມາສາບາດໃດບາດເຈິງຈູນປະປົນຂອງລູກຖາມແຕງ យកចិត្តទុកដាក់មើលថែប្រពន្ធជារៀងរាល់ថ្ងៃនិងបង្ហោះភាពផ្អែមល្ហែមស្វីតស្វីតដល់ឲ្យចាឲ្យហ្វ្រិនហ្វ្រិនក៏ដូចជាអ្នកគាំទ្ររបស់លោកបានឃើញហើយពុតជាទុកមាត់មិនសរសើរមិនបានមែនចាដូច្នេះអត្តបទព័ត៌មានតេតតឹងទៅនឹងរឿងរ៉ាវរបស់លោកថូមីនិងអ្នកនាងស៊ូវីសាគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពីឆាណែលខ្ញុំទៀត សូមប្រិយមិត្តជួយចុចសាប់ស្ក្រាប់និងឡាយសម្រាប់អត្ថបទព័ត៌មានមួយនេះឆាណែលខ្ញុំសូមអរគុណនិងសូមគោរពលា